អតីតកម្មាភិបាលខ្មែរក្រហមមួយរូបដែលជាជនសង្ស័យម្នាក់ក្នុងចំណោមប្រាំនាក់នៃសំណុំរឿងបន្ថែមគឺលោកមាសមុតរមៀនថាការចាប់ប្រកាន់រូបលោកហើយនឹងការប៉ុនប៉ងនាំខ្លួនលោកទៅកាត់ទោសពីបទពាក់ព័ន្ធនឹងឧក្រិដ្ឋកម្មនានានៅសម័យខ្មែរក្រហមគឺជាការខុសច្បាប់ពីព្រោះច្បាប់កាត់ទោសខ្មែរក្រហមគេកម្រិតត្រឹមតែឋានៈដឹកនាំខ្ពស់បំផុតហើយនឹងអ្នកដែលទទួលខុសត្រូវខ្ពស់បំផុតឥឡូវអ្នកដែលដឹកនាំខួបបំផុតនឹងទទួលខុសត្រូវខ្ពស់បំផុតនឹងវានៅនឹងហើយអបយោនៈក្រៅពីនឹងទៀតអានឹងវាហួសច្បាប់ហើយបើហួសច្បាប់ក្រែងវាមានបញ្ហាវាមិនស្រួលដល់សង្គមដល់សន្តិសុខជាតិរបស់ខ្មែរយើងលោកមាសមុតថ្លែងយ៉ាងដូចនេះសម្ដៅទៅលើសំណុំរឿង 001ដែលមានកាំងកិច្ចអ៊ីវហៅដូចប្រធានគុកទួលស្លែងស.21ដែលត្រូវបានកាត់ទោសរួច ពីបទទទួលខុសត្រូវចំពោះការកាប់សម្លាប់ពលរដ្ឋខ្មែរជាង10,000ពីប៉ុណ្ណេះនិងសំណុំរឿងលេខ002ដែលមានមេដឹកនាំកម្ពុជា4នាក់គឺលោកនួនជាបងធំទី2លោកខៀវសំផនប្រមុខរដ្ឋលោកអៀងសេរីរដ្ឋមន្ត្រីការបរទេសនិងអ្នកស្រីអៀងធីរិទ្ធរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចថ្លែងប្រាប់ VOA សម្ដែងសាររដ្ឋអាមេរិកផ្នែកខេមរៈភាសាកាលពីពាក់កណ្ដាលខែកក្កដាឆ្នាំ2011នៅក្នុងកិច្ចសម្ភាសជាពិសេសមួយនៅឯប្រទេសរបស់ល
ក៏ប៉ុន្តែនៅក្នុងដីកាសន្និដ្ឋានលើកទី3ជាឯកសារសម្ងាត់របស់សហប្រហារីអាញ្ញាអន្តរជាតិសហប្រហារីអាញ្ញាអន្តរជាតិបានស្នើការពីថ្ងៃ20ខែវិច្ឆិកាឆ្នាំ2008ឲ្យសហចៅក្រមស៊ើបអង្កេតធ្វើការទៅតាមច្បាប់ស៊ើបអង្កេតលោកមាសមុតពីបទឧក្រិដ្ឋកម្មជាច្រើនដែលប្រហារីអាញ្ញាជឿថាលោកមាសមុតបានប្រព្រឹត្តឯកសារដដែលនោះបានបញ្ជាក់ថាលោកមាសមុតបានតាក់ទងជាលិខិតទូរស័ព្ទ ជាប្រចាំជាមួយសុនសេនរដ្ឋមន្ត្រីការពារជាតិខ្មែរក្រហមដែលកាន់កាប់កងទ័ពទាំងមូលហើយពេលខ្លះតាក់ទងជាមួយប៉ុលពតនិងមេដឹកនាំជាន់ខ្ពស់ខ្មែរក្រហមផងដែរកងទ័ពជាតិ401នាក់មកពីកងពល164ត្រូវចាប់ខ្លួនហើយបញ្ជូនទៅគុកស-21ដោយលោកមាសមុតលោកមាសមុតបានគាំទ្រសហប្រហារីអាញាជាតិកន្លងមកដែលពុំបានចូលរួមជាមួយសហប្រហារីអាញាបរទេសដើម្បីដំណើរការសំណុំរឿងបន្ថែម លោកមានជាប់ពាក់ព័ន្ធទៅនឹងបទឧក្រិដ្ឋកម្មដែលត្រូវចោទប្រកាន់នោះទេក៏ប៉ុន្តែលោកបានទទួលស្គាល់ថាមានការបញ្ជូនមន្ត្រីកងទ័ពខ្លះទៅកាន់គុកស-21តាមរបៀបផ្សេងតែខ្ញុំថាអាចមានខ្លះតាមវិធីអញ្ចឹងខាងសេនាធិការគេហៅឲ្យទៅរៀនសូត្រអញ្ចឹង ដល់រួចហើយទៅគេប្រាប់មកអង្គភាពវិញថាឈ្មោះនេះឈ្មោះនេះប្រហែលអ្នកនេះគេមិនអោយត្រឡប់ទៅអង្គភាពវិញទេហើយខាងនោះខាងសេនាធិការគេបញ្ជូនទៅណែស-21ទៅហើយតាមខាងអង្គភាពមែនតើអត់ដឹងថារឿងនោះវាយ៉ាងម៉េចអីយ៉ាងម៉េចទេអានេះខ្ញុំនិយាយចំពោះអង្គភាពដែលខ្ញុំទទួលខុសត្រូវមានបញ្ហាក្នុងខ្លះបាទ លោកមាសមុតមានស្រុកកំណើតនៅខេត្តតាកែវធ្លាប់បួសជាព្រះសង្ឃផងដែរមុនពេលចូលរួមនៅក្នុងចលនាតស៊ូលោកមាសមុតបានរំលឹកតុលាការកាត់ទោសខ្មែរក្រហមថាតុលាការត្រូវតែដឹងឲ្យច្បាស់ពីប្រភពកកើតខ្មែរក្រហមចេញមកពីណាអញ្ចឹងដើមចំមេធំរបស់ខ្មែរក្រហមទីមួយគឺអាមេរិកហើយទីពីរគឺសំណាយអូ ឯតឡាការយកប្រមាណអ្នកទៅកាត់ក្តីសូន2នឹងខ្ញុំថាមិនតន់ចំមេមែនតែនដែរទេបើពោះរឿងវាចឹងបើសិនណាជាគ្មានអាមេរិកប្រឆេះឲ្យលន់នល់ធ្វើរដ្ឋប្រហារក៏អត់កើតខ្មែរក្រហមហើយបើក៏មានការអំពាវនាវរបស់សម្ដេចអ៊ូឲ្យកូនចៅរត់ចូលព្រៃម៉ាគីតស៊ូក៏អត់មានខ្មែរក្រហម សំណុំរឿងលេខ004មានជនសង្ស័យឈ្មោះស៊ូមេតលោកមាសមុតអ្នកស្រីអឹមចែមតាទិតនិងតាអានជនសង្ស័យនៅក្នុងសំណុំរឿងលេខ004និង004គឺមានឈ្មោះលោកស៊ូមេតហើយនិងតាទិតពុំបានផ្ដល់កិច្ចសម្ភារជាមួយនឹង VOA សម្ដែងសាររដ្ឋអាមេរិកនោះទេនៅពេលដែលខ្ញុំបានធ្វើដំណើរទៅដល់គេហដ្ឋានរបស់ពួកគាត់ទាំងពីរក្នុងសប្ដាហ៍ថ្មីៗនេះដើម្បីសុំជួបសម្ភារ ខ្ញុំសុកខេមរ៉ានៃ VOA រាយការណ៍ពីរដ្ឋធានី Washington